សូមស្វាគមន៍មកកាន់ Audiobook ដែលនឹងនាំអ្នកទៅស្វែងយល់ពីថាមពលលក្ខកំបាំងមួយដែលមនុស្សជាច្រើនតែងតែមើលរំលងនោះគឺការអត់ធ្មត់យើងកំពុងរស់នៅក្នុងយុគសម័យមួយដែលអ្វីៗដំណើរការទៅយ៉ាងលឿនយើងចង់បានអាហាររហ័សយើងចង់បានអ៊ីនធឺណិតលឿនយើងចង់បានភាពជោគជ័យភ្លាមនៅពេលដែលយើងចាប់ផ្ដើមធ្វើអ្វីមួយយើងរំពឹងថានឹងឃើញលទ្ធផលនៅថ្ងៃស្អែកឬសប្តាហ៍ក្រោយហើយនៅពេលដែលលទ្ធផលមិនលេចចេញមកដោយការរំពឹងទុកយើងនឹងចាប់ផ្ដើមបាក់ទឹកចិត្តយើងបោះបង់យើងគិតថាយើងបរាជ័យហើយប៉ុន្តែតើអ្នកធ្លាប់សង្កេតមើលធម្មជាតិដែរឬទេគ្មានដើមឈើធំឯណាដុះលូតលាស់คล้ายជាម្លប់ដ៏ត្រឈឹងត្រឈៃត្រឹមតែមួយយប់នោះទេគ្មានទន្លេណាដែលអាចហូរច្រោះថ្មភ្នំឲ្យคล้ายជាជ្រលងដ៏ជ្រៅត្រឹមតែមួយថ្ងៃនោះទេអ្វីដែលមានតម្លៃអ្វីដែលរឹងមាំនិងស្ថិតស្ថេរគឺសុទ្ធតែទាមទារនៅពេលវេលានិងការអត់ធ្មត់ថ្ងៃនេះយើងនឹងមកបកស្រាយយ៉ាងស៊ីជម្រៅថាហេតុអ្វីបានជាការអត់ធ្មត់មិនមែនជាភាពទន់ខ្សោយឬគ្រាន់តែជាការអង្គុយរង់ចាំដោយគ្មានសង្ឃឹមនោះទេប៉ុន្តែវាគឺជាអាវុធដ៏មុតស្រួចបំផុតនិងជាគន្លឹះដ៏សំខាន់បំផុតឆ្ពោះទៅរកជ័យជំនះដ៏ពិតប្រាកដមនុស្សភាគច្រើនយល់ច្រឡំអំពីពាក្យថាការអត់ធ្មត់ពួកគេគិតថាការអត់ធ្មត់គឺជាការអោបទ្រូងរង់ចាំឲ្យពេលវេលាកន្លងផុតទៅឬជាការទ្រាំទ្រនឹងសេចក្តីទុក្ខដោយមិនធ្វើអ្វីសោះអ្នកប្រាជ្ញម្នាក់បានពោលថាការអត់ធ្មត់មិនមែនមានន័យថាគ្រាន់តែចេះរង់ចាំនោះទេប៉ុន្តែវាជារបៀបដែលយើងរក្សាអាកប្បកិរិយានិងទង្វើរបស់យើងក្នុងពេលកំពុងរង់ចាំនេះមានន័យថាការអត់ធ្មត់ដ៏ពិតប្រាកដគឺជាសមត្ថភាពមិនមែនជាអសកម្មទេវាគឺជាការបន្តបោះជំហានទៅមុខទោះបីជាជើងរបស់អ្នកកំពុងតែហត់នឿយក៏ដោយវាគឺជាការបន្តសាបព្រោះគ្រាប់ពូជទោះបីជាអ្នកមិនទាន់ឃើញពន្លកដុះចេញពីដីក៏ដោយការអត់ធ្មត់គឺជាការគ្រប់គ្រងអារម្មណ៍ខ្លួនឯងមិនឲ្យភាពឆេវឆាវឬការខកខានមកបំផ្លាញក្តីស្រមៃធំរបស់អ្នកនៅពេលអ្នកជួបឧបសគ្គការអត់ធ្មត់ប្រាប់អ្នកថាឈប់សិនដកដង្ហើមឲ្យវែងរកវិធីដោះស្រាយកុំទាន់អាលបោះបង់វាគឺជាកម្លាំងខាងក្នុងដែលអាចអនុញ្ញាតឲ្យយើងប្រឈមមុខនឹងព្យុះភ្លៀងនៃជីវិតដោយស្នាមញញឹមនិងក្តីសង្ឃឹមដើម្បីឲ្យអ្នកយល់កាន់តែច្បាស់ពីអំណាចនៃការអត់ធ្មត់ខ្ញុំសូមលើកយករឿងពិតនៃធម្មជាតិមួយមកនិទានប្រាប់អ្នកនោះគឺរឿងរបស់ដើមឫស្សីចិនអ្នកដើមឫស្សីចិនត្រូវយកគ្រាប់ពូជទៅកប់ក្នុងដីគាត់ត្រូវស្រោចទឹកវាស់ស្ទង់សំណើមនិងដាក់ជីជារៀងរាល់ថ្ងៃឆ្នាំទី1កន្លងផុតទៅគ្មានអ្វីកើតឡើងសោះដីនៅតែទទេស្អាតឆ្នាំទី2កន្លងផុតទៅគាត់នៅតែស្រោចទឹកនិងដាក់ជីរាល់ថ្ងៃប៉ុន្តែនៅតែគ្មានស្រមោលពន្លកឫស្សីសូម្បីបន្តិចឆ្នាំទី3ឆ្នាំទី4អ្នកចិត្តខាងប្រហែលជាចាប់ផ្ដើមសើចចំអកឲ្យគាត់ហើយគិតថាគាត់ឈួតដែលចំណាយពេលស្រោចទឹកដីទទេស្អាតប៉ុន្តែគាត់មិនខ្វល់គាត់នៅតែបន្តធ្វើកិច្ចការរបស់គាត់ដោយក្តីសង្ឃឹមនិងការអត់ធ្មត់លុះចូលដល់ឆ្នាំទី5ស្រាប់តែមានពន្លកតូចមួយលេចចេញពីផែនដីហើយអ្វីដែលអស្ចារ្យបំផុតនោះគឺត្រឹមតែរយៈពេល6សប្តាហ៍ប៉ុណ្ណោះដើមឫស្សីនោះបានលូតលាស់យ៉ាងលឿនរហូតដល់កម្ពស់ជាង24ម៉ែត្រតើដើមឫស្សីចិននេះចំណាយពេលលូតលាស់តែ6សប្តាហ៍ឬចំណាយពេល5ឆ្នាំចម្លើយគឺវាចំណាយពេល5ឆ្នាំពេញក្នុងអំឡុងពេល4ឆ្នាំដំបូងដែលយើងមើលមិនឃើញការលូតលាស់នៅលើដីតាមពិតទៅដើមឫស្សីកំពុងតែចាក់ឫសយ៉ាងជ្រៅយ៉ាងរឹងមាំនិងយ៉ាងស្មុគស្មាញនៅក្រោមដីដើម្បីត្រៀមខ្លួនទ្រទ្រង់កម្ពស់ដ៏មហិមារបស់វានៅថ្ងៃអនាគតប្រសិនបើកសិករនោះអស់ការអត់ធ្មត់ហើយឈប់ស្រោចទឹកនៅឆ្នាំទី3ឬទី4នោះគ្រាប់ពូជនោះនឹងត្រូវស្លាប់បាត់ទៅហើយជីវិតរបស់យើងក៏ដូចគ្នាដែរពេលខ្លះអ្នកខិតខំប្រឹងប្រែងធ្វើការអ្នករៀនសូត្រអ្នកសន្សំប្រាក់អ្នកសាងអាជីវកម្មដោយចំណាយពេលរាប់ខែរាប់ឆ្នាំប៉ុន្តែហាក់ដូចជាមិនឃើញលទ្ធផលអ្វីសោះអ្នកកុំទាន់អាលអស់សង្ឃឹមនោះគឺជាពេលវេលា
ដែលអ្នកកំពុងចាក់ឬអ្នកកំពុងសាងសង់មូលដ្ឋានគ្រឹះនៃចំណេះដឹងបទពិសោធន៍និងភាពរឹងមាំខាងផ្លូវចិត្តនៅពេលដែលឫសរបស់អ្នកបានចាក់បានជ្រៅគ្រប់គ្រាន់ជោគជ័យរបស់អ្នកនឹងផ្ទុះឡើងយ៉ាងលឿនដូចជាដើមឫស្សីចិនអញ្ចឹងដែរតើការអត់ធ្មត់នាំមកនូវជ័យជំនះក្នុងទម្រង់បែបណាខ្លះក្នុងជីវិតរបស់យើងទី1ការអត់ធ្មត់ក្នុងការងារនិងអាជីវកម្មគ្មានមហាសេដ្ឋីឬអ្នកជោគជ័យរូបណាដែលមិនធ្លាប់ហែលឆ្លងកាត់បរាជ័យនោះទេជ័យជំនះក្នុងជំនួញមិនមែនកើតឡើងដោយសារសំណាងទេតែវាស់ស្ទង់ដោយថាតើអ្នកអាចទ្រាំទ្រនឹងការលំបាកបានយូរប៉ុណ្ណាមុនពេលចំណេញទី2ការអត់ធ្មត់ក្នុងទំនាក់ទំនងមិនថាក្នុងគ្រួសារស្នេហាឬមិត្តភ័ក្តិគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេការចេះអត់ឱនអត់ធ្មត់ស្ដាប់ហេតុផលគ្នានិងផ្ដល់ពេលវេលាឲ្យគ្នាទៅវិញទៅមកកែប្រែគឺជាការបិទស្អិតរមួតនិងធ្វើឲ្យទំនាក់ទំនងនោះស្ថិតស្ថេរយូរអង្វែងទី3ការអត់ធ្មត់ចំពោះខ្លួនឯងនេះជាចំណុចសំខាន់បំផុតមនុស្សជាច្រើនអត់ធ្មត់នឹងអ្នកដទៃតែបែរជាមើលងាយខឹងសម្បារនឹងខ្លួនឯងនៅពេលដែលខ្លួនឯងធ្វើខុសឬដើរយឺតជាងគេសូមចាំថាការអភិវឌ្ឍខ្លួនគឺជាការរត់ម៉ារ៉ាតុនមិនមែនជាការរត់ប្រណាំងចម្ងាយខ្លីទេសូមផ្ដល់ក្តីមេត្តាឲ្យខ្លួនឯងនិងអនុញ្ញាតឲ្យខ្លួនឯងមានពេលលូតលាស់បន្តិចម្ដងការអត់ធ្មត់មិនមែនជាអំណោយពីកំណើតដែលផ្ដល់ឲ្យតែមនុស្សមួយចំនួននោះទេវាគឺជាសាច់ដុំជាជំនាញដែលយើងអាចវឹកហាត់បានដើម្បីបណ្ដុះបណ្ដាលការអត់ធ្មត់អ្នកអាចសាកល្បងជំហានទាំងនេះ 1. ផ្លាស់ប្ដូរការផ្ដោតអារម្មណ៍ជំនួសឲ្យការសម្លឹងមើលតែលទ្ធផលចុងក្រោយដែលធ្វើឲ្យអ្នកតានតឹងសូមងាកមកអបអរសាទរជោគជ័យតូចៗប្រចាំថ្ងៃស្រឡាញ់ដំណើរការជាជាងទៅតឹងរង់ចាំតែគោលដៅ 2. រៀនទទួលយកការពិតយល់ស្របថារបស់ល្អិតល្អន់ដែលអាចកើតឡើងលឿនតែរបស់ដែលមានតម្លៃមហាសាលតែងតែប្រើពេលវេលាចូលចេះប្រាប់ខ្លួនឯងថារឿងខ្លះទោះជាខ្ញុំប្រញាប់យ៉ាងណាក៏ខ្ញុំមិនអាចបង្ខំបានដែរ 3. បំប្លែងការរងចាំទៅជាការរៀនសូត្រនៅពេលដែលអ្នកត្រូវរងចាំអ្វីមួយកុំបណ្ដោយឲ្យខួរក្បាលគិតផ្ដេសផ្ដាសចូលប្រើប្រាស់ពេលវេលានោះដើម្បីអានសៀវភៅស្ដាប់វីដេអូអប់រំឬរៀបចំផែនការបន្ទាប់ជាចុងក្រោយសូមចងចាំថារាល់ពេលដែលអ្នកមានអារម្មណ៍ចង់បោះបង់រាល់ពេលដែលអ្នកគិតថាអ្នកហត់នឿយខ្លាំងពេកហើយសូមនឹកដល់ដើមឫស្សីចិនសូមប្រាប់ខ្លួនឯងថាអ្នកមិនមែនកំពុងបរាជ័យទេអ្នកគ្រាន់តែកំពុងចាក់ឫសប៉ុណ្ណោះការឈឺចាប់ដែលអ្នកកំពុងស៊ូទ្រាំនៅថ្ងៃនេះគឺជាកម្លាំងដែលអ្នកនឹងត្រូវការនៅថ្ងៃស្អែកទឹកភ្នែកនៃការតស៊ូរបស់អ្នកនៅថ្ងៃនេះគឺជាទឹកចិត្តដែលស្រោចស្រពគ្រាប់ពូជនៃជោគជ័យរបស់អ្នកនៅថ្ងៃអនាគតកុំចោះចាញ់រាល់ឧបសគ្គកុំបោះបង់ក្តីស្រមៃត្រឹមពាក់កណ្ដាលទីបន្តជឿជាក់បន្តធ្វើសកម្មភាពនិងបន្តអត់ធ្មត់ព្រោះការអត់ធ្មត់គឺជាគន្លឹះតែមួយគត់ដែលនឹងចាក់ទ្វារនៃជ័យជំនះដ៏អស្ចារ្យបំផុតក្នុងជីវិតរបស់អ្នកសូមអរគុណសម្រាប់ការស្ដាប់និងការចំណាយពេលវេលាដ៏មានតម្លៃរបស់អ្នកជាមួយយើងសូមឲ្យការអត់ធ្មត់ក្លាយជាមិត្តសម្លាញ់និងជាត្រីវិស័យនាំផ្លូវអ្នកឆ្ពោះទៅរកភាពជោគជ័យពិតប្រាកដសូមចុច like និង subscribe ដើម្បីទទួលបានវីដេអូអប់រំថ្មីៗនៅថ្ងៃក្រោយទៀតសូមអរគុណ